ដោយទទួលបានផលប្រយោជន៍ពីគ្នាទៅវិញទៅមកទំនាក់ទំនងទ្វេភាគីរវាងរដ្ឋាភិបាលចិននិងកម្ពុជាបានឡើងដល់ចំណុចកំពូលនៅចុងឆ្នាំ ដើម្បីបញ្ជាក់អំពីទំនាក់ទំនងស្អិតរមួតនេះរដ្ឋាភិបាលចិនតាមរយៈលោកប្រធានាធិបតីចិនស៊ីជីនពីងនៅក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជារយៈពេល តើទំនាក់ទំនងទ្វេភាគីនេះវិវត្តយ៉ាងណាខ្លះតាំងពីបុរាណកាលរហូតមកដល់ពេលបច្ចុប្បន្ន គេនិយាយពីប្រវត្តិនៃចំណងការទូតរវាងកម្ពុជានិងចិន បីចំណងការទូតនៃប្រទេសទាំងពីរមានប្រវត្តិតាំងពីបរមបុរាណមកក៏ដោយក៏ដំណាក់កាលដែលប្រទេសទាំងពីរចាប់ផ្ដើមស្និទ្ធស្នាលគ្នាខ្លាំងនោះស្ថិតនៅសម័យក្រោយកម្ពុជារួចផុតពីអាណានិគមនិយមបារាំងនាអំឡុងទសវត្សរ៍ឆ្នាំ 50 នេះទេ ឥទ្ធិពលនៃសង្គ្រាមត្រជាក់លើតំបន់ឥណ្ឌូចិនបានបណ្ដាលឲ្យកម្ពុជាដែលដឹកនាំដោយព្រះបាទនរោត្តម សីហនុ ងាកទៅចិនដើម្បីការពារប្រទេសពីការឈ្លានពានរបស់បរទេស ក្រៅពីហេតុផលនយោបាយការបរទេស មានទស្សនៈខ្លះលើកឡើងថា ការងាកទៅរកចិន ក៏ដោយសារតែព្រះបាទនរោត្តម សីហនុ មានចំណងមិត្តភាពរឹងមាំ នឹងនាយករដ្ឋមន្ត្រីចិនលោក Zhou Enlai. Zhou Enlai had very aristocratic manners. Very urbane manners. He knew all about the protocol and he flattered Sihanouk. And Sihanouk was extremely honored and flattered that the most populous country in the world treated him as one of the great world leaders. Heមេដឹកនាំប្រទេសទាំងពីរបានជួបគ្នាជាលើកដំបូងនៅឆ្នាំ 1955 នៅឯសន្និសីទក្រុង Bandung ប្រទេសឥណ្ឌូនេស៊ីជាពេលដែលមេដឹកនាំនៃប្រទេសទើបលួចផុតពីនឹមអាណានិគមថ្មីថ្មោងជួបគ្នាដើម្បីរកលទ្ធភាពសហការគ្នាទប់ទល់នឹងការវិលត្រឡប់មកវិញនៃនឹមអាណានិគម West scores a victory at the Bandung Conference 5 月 5日 ការដោះដូរដំណើរទស្សនកិច្ចរវាងប្រមុខរដ្ឋាភិបាលប្រទេសទាំងពីរក៏ចាប់ផ្ដើមពីពេលនោះមក 19 ខែកក្កដាឆ្នាំ 1958 ចំណងការទូតត្រូវបានបង្កើតឡើងជាផ្លូវការបញ្ជាក់ថាកម្ពុជាទទួលស្គាល់ភាពស្របច្បាប់នៃសាធារណរដ្ឋប្រជាមានិតចិនហើយបដិសេធរបបដឹកនាំរបស់ចិនតៃវ៉ាន់ សម្ព័ន្ធភាពរវាងប្រទេសទាំងពីរមិនមែនគ្មានភាពល្អកកកនោះទេនៅឆ្នាំ 1967 ព្រះបាទនរោត្តម សីហនុ ទ្រង់ជ្រាបថាចិនកំពុងចិញ្ចឹមបីបាច់ចលនាកុម្មុយនីស្តនៅកម្ពុជា ប៉ុន្តែភាពជិតស្និទ្ធរវាងបុគ្គល Zhou Enlai និងព្រះបាទនរោត្តម សីហនុ បានស្ដារចំណងមិត្តភាពរវាងប្រទេសទាំងពីរឡើងវិញ នៅពេលព្រះបាទនរោត្តម សីហនុ ត្រូវបានលោកលន់ នល់ធ្វើរដ្ឋប្រហារនៅឆ្នាំ 1970 គណៈបកកុម្មុយនីសចិនដឹកនាំដោយម៉ៅ សេទុង បានទំនុកបម្រុងរដ្ឋាភិបាលនិរទេសរបស់ព្រះបាទនរោត្តម សីហនុ យ៉ាងពេញទំហឹង ដើម្បីស្ដារអំណាចមកវិញ ជំនួយរបស់ចិនបានធ្វើឲ្យក្រុមកុម្មុយនីសខ្មែរក្រហមអាចផ្ដួលរំលំលោកលន់ នល់បានទាំងស្រុងនៅថ្ងៃទី 17 មេសាឆ្នាំ 1975 របបថ្មីនេះមានឈ្មោះថាកម្ពុជាប្រជាធិបតេយ្យមានអាយុកាល 3 ឆ្នាំ 8 ខែនិង 20 ថ្ងៃដឹកនាំដោយប៉ុល ពត ដែលដើរតាមមនោគមវិជ្ជារបស់ម៉ៅ សេទុងហើយបានប្រែក្លាយកម្ពុជាឲ្យទៅជាវាលពិឃាត ក្នុងសម័យនោះប្រតិភូពីប្រទេសចិនបានធ្វើទស្សនកិច្ចនៅកម្ពុជាជាញឹកញាប់ហើយប្រាសាទអង្គរវត្តគឺជាទីតាំងសំខាន់មួយដែលប្រតិភូចិនទាំងនោះកម្ររំលងទោះបីជាគ្មានឯកសារប្រវត្តិសាស្ត្រណាមួយបញ្ជាក់ពីទំហំពិតប្រាកដនៃជំនួយពីចិនដល់របបប៉ុល ពតក៏ដោយក៏គេដឹងថាចិនជាប្រភពជំនួយចម្បងធំបំផុតរបស់ខ្មែរក្រហមលើគ្រប់វិស័យពិសេសលើវិស័យយោធានិងសេដ្ឋកិច្ច China wanted the airfield that it was building for Democratic Kampuchea to be located up in the northwestern part of the country. And in fact, the leaders of Democratic Kampuchea insisted that it be in the center in Kampong Chenang province. China had also sought to build a network of radar facilities along the coast in order to monitor activity in the Gulf of Thailand. And again, the Democratic Kampuchea regime insisted on and got the placement of those radars to be along their inland borders with Thailand, Laos, and Vietnam. លោកអេនឌ្រូមឺដាលើកឡើងនៅមូលហេតុចំនួន 2 មកពន្យល់លើចំណុចនេះ. First was there was a real suspicion on the part of the leaders of Democratic Kampuchea against any outsiders, and that even included China, which was their best friend at the time. There's a somebody was overheard at the foreign ministry saying that we appreciate and respect China as our friend, but we must also be careful because they want to make us their colony. So the first reason was, I think, the suspicion on the part of the regime. The second was, I think, China was unable to work with the lack of infrastructure and trained personnel on the ground in Cambodia. Troopers dropped to a fate that remains in the valley. ថ្ងៃទី 7 ខែមករាឆ្នាំ 1979 ខ្មែរក្រហមត្រូវបានផ្ដួលរំលំដោយរណសិរ្សាមគ្គីសង្គ្រោះជាតិក្នុងនោះមានលោកហ៊ុនសែនចូលរួមផងដោយទទួលបានជំនួយពីកងទ័ពវៀតណាមថ្វីបាររបបនេះដួលរលំក្ដីក៏ចិននៅតែបន្តជួយក្រុមខ្មែរក្រហមនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃរហូតដល់មានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ 1991 ដែលសម្រេចឲ្យវៀតណាមដកទ័ពចេញពីកម្ពុជា ក្នុងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជា ការផ្សព្វផ្សាយវប្បធម៌ចិននៅកម្ពុជាត្រូវបានហាមឃាត់. ឥទ្ធិពលរបស់ចិននៅកម្ពុជាបានងើបឡើងវិញជាបណ្ដាបណ្ដាក្រោយពីលោកហ៊ុនសែនដែលធ្លាប់តែរិះគន់ចិនក្តែងៗបានប្តូរចិត្តទៅចាប់ដៃចិនវិញ. នៅពេលលោកធ្វើរដ្ឋប្រហារយោធាទម្លាក់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋចេញពីតំណែងនាយករដ្ឋមន្ត្រីទី 1 នៅថ្ងៃទី 5 ទី 6 ខែកក្កដាឆ្នាំ 1997 នៅពេលនោះចិនមានប្រយោជន៍ដល់លោកហ៊ុនសែនដោយសារលោកហ៊ុនសែនត្រូវស្វែងរកការគាំទ្រដើម្បីឲ្យអន្តរជាតិទទួលស្គាល់ភាពស្របច្បាប់នៃការដឹកនាំរបស់លោកសម្លេងគាំទ្រដំបងបំផុតដែលលោកទទួលបានគឺពីរដ្ឋាភិបាលចិន. នៅមួយខែក្រោយរដ្ឋប្រហារចិនបានផ្ដល់ជំនួយ $6 លានដុល្លារសហរដ្ឋអាមេរិក ដល់កម្ពុជាការដោះដូរដំណើរទស្សនកិច្ចរវាងមេដឹកនាំប្រទេសទាំងពីរក៏ចាប់ផ្ដើមធ្វើឡើងជាញឹកញាប់នៅចុងឆ្នាំ 1997 ចិនបានផ្ដល់ជំនួយដល់រដ្ឋាភិបាលលោកហ៊ុនសែននៅសម្ភារៈយោធាដែលមានតម្លៃ $2.8 លានដុល្លារសហរដ្ឋអាមេរិកក្រោមរូបភាពជាប្រាក់កម្ចី ក្នុងរយៈពេលតែមួយឆ្នាំប៉ុណ្ណោះក្រោយរដ្ឋប្រហារ លំហទឹកប្រាក់វិនិយោគពីចិនមកកម្ពុជាកើនឡើង 3 ដង គឺកើនពី $36 លានដុល្លារ ក្នុងឆ្នាំ 1997 ដល់ $113 លានដុល្លារ ក្នុងឆ្នាំ 1998 บ่ទោះជាពេលនោះតៃវ៉ាន់ជាប្រភពចម្បងនៃទឹកប្រាក់វិនិយោគនៅកម្ពុជាក្តី លោកវល់ត្រឡប់មកវិញដោយនាំមកនៅប្រាក់កម្ចីគ្មានការប្រាក់ចំនួន$200លាន ហើយថែមទាំងទទួលបានការសន្យាពីចិនថានឹងផ្ដល់ជំនួយក្នុងទឹកប្រាក់ $18.3 លាន បន្ថែមទៀតស្ថានទូតចិនបានហៅទស្សនកិច្ចរបស់លោកហ៊ុនសែនកាលនោះថាតំណាងឲ្យដំណាក់កាលខ្ពស់ថ្មីមួយក្នុងប្រវត្តិនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរ ចិនក៏ចាប់ផ្ដើមបង្កើនឥទ្ធិពលរបស់ខ្លួនលើវិស័យយោធាកម្ពុជាដែរ វិទ្យាស្ថានយោធាមួយមានទីតាំងនៅតំបន់ធ្លុកតាសេក វិទ្យាស្ថាននេះទទួលបានជំនួយជាបន្តបន្ទាប់ពីរដ្ឋាភិបាលចិនធ្វើឲ្យចិនក្លាយជាប្រភពជំនួយធំជាងគេបង្អស់ក្នុងវិស័យយោធាកម្ពុជា ឆ្នាំ 2008 ចំណងការទូតនេះឈានចូលវ័យ 50 ឆ្នាំ កាដូអបអរខួប 50 ឆ្នាំ នៅពេលនោះគឺអគារទីស្តីការគណៈរដ្ឋមន្ត្រីតម្លៃ $33 លាន សហរដ្ឋអាមេរិក ដែលក្រោយការសាងសង់រួច លោកហ៊ុនសែនមិនសូវពេញចិត្ត ហើយក្រោយមកក៏ចំណាយថវិការដ្ឋសាងសង់អគារមួយទៀតនៅក្បែរនោះ ឈ្មោះថាវិមានសន្តិភាព កម្ពុជានិងចិនកាន់តែបង្ហាញភាពស្អិតរមួត នៅពេលកម្ពុជាបញ្ជូនជនភៀសខ្លួនជនជាតិ អ៊ុយហ្គើរ ចំនួន 20 នាក់ ដែលមកសុំសិទ្ធិជ្រកកោននយោបាយនៅកម្ពុជាទៅឲ្យប្រទេសចិនវិញនៅឆ្នាំ 2009 ក្រោយពេលបញ្ជូនអ្នកទាំង 20 ត្រឡប់ទៅវិញបានត្រឹមមួយថ្ងៃអនុប្រធានាធិបតីចិនលោក ស៊ី ជីនពីង បានផ្ដល់កញ្ចប់ជំនួយជាប្រាក់កម្ចីសម្បទាននិងប្រាក់ជំនួយឥតសំណងសរុប $1.2 លាន សហរដ្ឋអាមេរិក ចំនួនទឹកប្រាក់នេះបានធ្វើឲ្យចិនក្លាយជាប្រទេសម្ចាស់ជំនួយធំបំផុតរបស់កម្ពុជា នៅចុងឆ្នាំ 2010 ចំណងការទូតរវាងកម្ពុជានិងចិនបានឈានទៅមុខមួយកម្រិតទៀតមេដឹកនាំប្រទេសទាំងពីរបានព្រមព្រៀងគ្នាធ្វើជាដៃគូយុទ្ធសាស្ត្រសម្រាប់កិច្ចសហប្រតិបត្តិការទូលំទូលាយឆ្នាំ 2012 ជាឆ្នាំដែលទំនាក់ទំនងកម្ពុជានិងចិនទទួលបានការចាប់អារម្មណ៍ខ្លាំងពីអន្តរជាតិ ក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅខែកក្កដា កម្ពុជាជាម្ចាស់ផ្ទះ បរាជ័យក្នុងការចេញសេចក្តីថ្លែងការណ៍រួមអាស៊ាន ស្តីពីការដោះស្រាយបញ្ហាជម្លោះសមុទ្រចិនខាងត្បូង និន្នាការរបស់កម្ពុជាទៅរកចិនបានធ្វើឲ្យមេដឹកនាំអាស៊ានដទៃទៀតដែលជាគូបដិបករបស់ចិនក្នុងចំនួននោះមិនពេញចិត្តបច្ចុប្បន្នចិនគឺជាប្រទេសដែលមានទំហំទឹកប្រាក់វិនិយោគច្រើនជាងគេបំផុតនៅកម្ពុជាសកម្មភាពវិនិយោគចិនភាគច្រើនធ្វើឡើងក្នុងវិស័យរុករករ៉ែហេដ្ឋារចនាសម្ព័ន្ធនិងទំនប់វារីអគ្គិសនីហើយរងការរិះគន់ជាញឹកញាប់ថាមិនបានកិត្តគូពីផលប៉ះពាល់លើបរិស្ថាន មេដឹកនាំរដ្ឋាភិបាលនៃប្រទេសទាំងពីរកំពុងមានភាពអាយប្រហាយនឹងគ្នាក៏ប៉ុន្តែប្រវត្តិសាស្ត្របង្ហាញថាចិនតែងតែផ្លាស់ចិត្តទៅចាប់ដៃជាមួយបុគ្គលឬក្រុមផ្សេងថ្មីមួយទៀតដែលចិនយល់ថាអាចនឹងមានឱកាសដឹកនាំប្រទេសកម្ពុជានៅពេលអនាគតប្រការនេះធ្វើឲ្យអ្នកតាមដានទំនាក់ទំនងចិននិងកម្ពុជា អាចនឹងមានការប្រែប្រួលឬយ៉ាងណានាងខ្ញុំជ័យមេងជូទូរទស្សន៍អាស៊ីសេរីរាជធានីភ្នំពេញ